លោកបានបន្តការសិក្សារហូតដល់ឆ្នាំ1975ថ្ងៃដែលខ្មែរក្រហមឡើងកាន់អំណាចតែម្ដងលោកក៏ដូចជាប្រជាជនដទៃទៀតដែរខ្លាយជាទីសកលដាច់ថ្លៃរបស់ពួកខ្មែរក្រហមនោះនៅថ្ងៃ7មករាឆ្នាំ1979ជាជីវិតថ្មីដែលប្រជាជនខ្មែររួចផុតពីទុក្ខនៃការកាប់សម្លាប់នៃរបបប្រល័យពូជសាសន៍ខ្មែរក្រហមលោកកៅសារ៉ាត់ដែលជាបញ្ញាជនមួយរូបបានរត់ចូលទៅក្នុងជំរំភៀសខ្លួននាទឹកដីថៃក្រោយពីឪពុកម្ដាយរបស់លោកត្រូវបានពួកខ្មែរក្រហមសម្លាប់ចោលនៅឆ្នាំ1977ចំណែកឯបងប្អូនរបស់លោកក៏បាត់ខ្លួនរកពុំឃើញឡើយក្នុងសួនកាគ្រប់ចំនួនរីកស្រងអងចាតើស្រងពីវាអូនប្រាថ្នាបេះកាវៃតា
ប្រាប់មកខ្លួនអូទៅដល់ជំរំខាអ៊ីដាងលោកកៅសារ៉ាត់បានរួមរស់នៅជាមួយនឹងនារីម្នាក់ហើយបានកូនមួយបន្ទាប់មកនារីនោះក៏នាំកូនរត់ចោលលោកបាត់ទៅដោយសារតែជីវភាពរស់នៅក្នុងជំរំភៀសខ្លួននោះលោកកៅសារ៉ាត់បានចូលរួមធ្វើជាសមាជិកល្ខោនបាសាក់មួយដែលសុទ្ធសឹងតែជាអ្នករស់នៅក្នុងជំរំភៀសខ្លួននោះដែរមិនយូរប៉ុន្មាននៅឆ្នាំ1981លោកបានរៀបមង្គលការតាមប្រពៃណីជាមួយនឹងនារីដ៏ស្រស់ស្អាតម្នាក់ដែលមានឈ្មោះថាចន្ទធូវិញហើយណាស្មួនចាំបានសំណងអូនសងវិញក្រុមចំនួនប្រលាញ់ការໄວស្នូនក៏ប្រាំអូនបាញ់ជូនព្រៀមកាអើយអើយកាស្រឡាញ់តែការមដួលតានេះមលអូនព្រមទទួលបេះណើយទេនៅដើមឆ្នាំ1983លោកនិងភរិយាព្រមទាំងកូនកូនមានវាសនាបានទៅរស់នៅក្នុងទឹកដីសហរដ្ឋអាមេរិកក្នុងជីវិតថ្មីមួយនៅឆ្នាំ1984ក្រៅពីប្រកបមុខរបរជាអ្នកគំនូរនិងឆ្លាក់រូបលោកបានចូលរួមច្រៀងនៅក្នុងផលិតកម្មមួយដែលមានឈ្មោះថាទេប្រណំដើម្បីទ្រទ្រង់ជីវភាពរបស់លោកបន្តមកលោកបានជួបនឹងកវីម៉ាឡាពីដែលជាភពសំណាងដ៏ពិសេសរបស់លោកកវីម៉ាឡាពីបានស្ដាប់សំឡេងរបស់លោកហើយថាមានលក្ខណៈពិរោះជាប់ចិត្តកវីម៉ាឡាពីក៏បានសរសេរចម្រៀងជាច្រើនឲ្យលោកកែសរ៉ាត់ច្រៀងរហូតមានឈ្មោះល្បីល្បាញជាខ្លាំងបន្តមកព្រះអង្គម្ចាស់ស៊ីសុវត្ថិចរិយានិងអ្នកមនាងសៀងឌីបានរៀបចំស៊េរីកាសែតមួយហើយបានជ្រើសរើសយកលោកកែសារ៉ាត់មកច្រៀងនៅបទទាំងនោះផងដែររហូតទទួលបានជោគជ័យជាខ្លាំងទន្ទឹមនឹងនេះផលិតកម្មរស្មីពៀនមាសដែលមានលោកសែមសុវណ្ណដេតជាចាងវាងក៏បានចេញផ្សាយបទចម្រៀងថ្មីថ្មីរបស់លោកនៅក្នុងកាសែតជាច្រើនបទជាបន្តបន្ទាប់រហូតធ្វើឲ្យលោកមានឈ្មោះល្បីល្បាញនៅក្នុងសហរដ្ឋអាមេរិកនិងប្រទេសនានាព្រមទាំងល្បីល្បាញមកដល់ប្រទេសកម្ពុជាថែមទៀតផងនៅក្នុងឆ្នាំ1988លោកកៅសារ៉ាត់និងមិត្តភ័ក្តិរបស់លោកមានលោកឆានឈូជាដើមបានសហការគ្នាបង្កើតផលិតកម្មផ្ទាល់ខ្លួនដោយដាក់ឈ្មោះថាជួងមាសនិងចាបមាសក្រៅពីបទចម្រៀងចេញផ្សាយក្នុងកាសែតនិង CD លោកកៅសារ៉ាត់ក៏ទទួលច្រៀងនៅតាមកម្មវិធីមង្គលការនិងការប្រគំតន្ត្រីធំធំផងដែរកិត្តិនាមរបស់លោកកំពុងតែល្បីរន្ទឺសុសសាយស្រាប់តែនៅថ្ងៃទី5ខែកញ្ញាឆ្នាំ1991មច្ចរាជបាននាំយកជីវិតរបស់លោកទៅដោយគ្មានមេត្តាសោះដោយពេលនោះលោកមានជំងឺថ្លើមប្រភេទ B ហើយបានទទួលមរណភាពយ៉ាងឆាប់រហ័សនៅក្នុងមន្ទីរពេទ្យ1នាទីក្រុងឡុងបិចសហរដ្ឋអាមេរិករយៈពេល7ឆ្នាំរវាងឆ្នាំ1984ដល់ឆ្នាំ1991លោកកែសារ៉ាត់បានបន្សល់ទុកនៅចម្រៀងប្រមាណជាង300បទដោយនៅក្នុងនោះមានបទល្បីៗជាច្រើនទុកជាសម្បត្តិវប្បធម៌នៃជាតិយើងYeah.
ស្រាវជ្រាវនិងរៀបរៀងដោយវីរៈវារនីអធិប្បាយដោយម៉នឌីដូផលិតដោយក្រុមព្រះសូរិយា